នៅក្នុងកិច្ចប្រជុំរដ្ឋមន្ត្រីនៃប្រទេសសមាជិកអង្គការអូតង់រួមជាមួយនឹងសហភាពអឺរ៉ុបកាលពីថ្ងៃប្រហ័សទី4តុលារុស្ស៊ីត្រូវបានគេចោទប្រកាន់ពីគ្រប់មាត់ថាបានធ្វើសកម្មភាពវាយប្រហារតាមប្រព័ន្ធព័ត៌មានវិទ្យាអង្គភាពចារកិច្ចរបស់កងទ័ពរុស្ស៊ីត្រូវបានអូតង់និងសហភាពអឺរ៉ុបចោទថាគឺជាឧបករណ៍របស់រុស្ស៊ីដើម្បីធ្វើសកម្មភាពវាយប្រហារលួចទិន្នន័យនិងបំភ្លៃព័ត៌មានដើម្បីបំភាន់មតិមហាជនជាដើមសហភាពអឺរ៉ុបនិងអូតង់បានអំពាវនាវឲ្យរដ្ឋាភិបាលរុស្ស៊ីបញ្ឈប់នូវសកម្មភាពដែលគ្មានការទទួលខុសត្រូវនេះជាបន្ទាន់យ៉ាងណាមិញកាលពីថ្ងៃប្រហ័សម្សិលមិញដែរក្រសួងយុទ្ធភ័ពអាមេរិកបានប្រកាសចោទប្រកាន់ជាផ្លូវការលើមនុស្ស7នាក់ដែលធ្វើការឲ្យអង្គភាពចារកិច្ចរបស់កងទ័ពរុស្ស៊ីមកពិសីរាយការណ៍ថ្នាក់ដឹកនាំសហភាពអឺរ៉ុបបានចេញសេចក្តីប្រកាសរួមគ្នាដោយបានចាត់ទុកសកម្មភាពវាយប្រហាររបស់រុស្ស៊ីតាមប្រព័ន្ធបច្ចេកវិទ្យាព័ត៌មានវិទ្យាថាជាសកម្មភាពហិង្សាយូគងនិងគ្មានការទទួលខុសត្រូវការប្រកាសនេះគឺបន្ទាប់ពីអាជ្ញាធរប្រទេសហូឡង់បានអះអាងថាអង្គភាពចារកិច្ចរបស់កងទ័ពរុស្ស៊ីគឺជាអ្នកនៅពីក្រោយការប៉ុនប៉ងចូលមកបំផ្លាញប្រព័ន្ធកុំព្យូទ័ររបស់អង្គការប្រយុទ្ធប្រឆាំងនឹងអាវុធគីមីដែលមានទីតាំងនៅប្រទេសហូឡង់ប្រមុខដឹកនាំស្ថាប័នធំៗរបស់សហភាពអឺរ៉ុបបានលើកឡើងព្រមគ្នាថាទង្វើរបស់រុស្ស៊ីនេះគឺជាទង្វើដែលបំពានទៅលើច្បាប់ការពារស្ថាប័នអន្តរជាតិដូចគ្នាដែរលោកអគ្គលេខាធិការអង្គការអូតង់បានលើកឡើងថារុស្ស៊ីត្រូវតែបញ្ឈប់សកម្មភាពគ្មានការទទួលខុសត្រូវនេះជាបន្ទាន់សកម្មភាពទាំងនោះមានដូចជាការប្រើកម្លាំងគំរាមប្រទេសក្បែរខាងការប្រើវិធីផ្សេងៗចូលជ្រៀតលូកដៃកកូកកាយក្នុងការបោះឆ្នោតរបស់ប្រទេសផ្សេងព្រមទាំងយុទ្ធនាការឃោសនាបំភ្លៃប្រឌិតព័ត៌មានមិនពិតជាដើមសូមបញ្ជាក់ថាក្រៅពីអង់គ្លេសអូស្ត្រាលីកាណាដាដែលបានប្រកាសព្រមព្រំគ្នាកាលពីថ្ងៃទី4តុលាថារុស្ស៊ីបានធ្វើនិងបានប៉ុនប៉ងធ្វើសកម្មភាពវាយប្រហារប្រទេសគេតាមប្រព័ន្ធបច្ចេកវិទ្យាព័ត៌មាននោះនៅរុស្ស៊ីថ្ងៃដដែលនោះហូឡង់បានប្រកាសថាប្រទេសខ្លួនក៏គឺជាជនរងគ្រោះរបស់រុស្ស៊ីដែរប្រព័ន្ធបច្ចេកវិទ្យានៃអង្គការប្រយុទ្ធប្រឆាំងនឹងអាវុធគីមីដែលមានទីតាំងនៅហូឡង់ត្រូវបានភ្នាក់ងារចារកិច្ចរបស់កងទ័ពរុស្ស៊ីប៉ុនប៉ងចូលមកបំផ្លាញសកម្មភាពវាយប្រហារស្រដៀងគ្នាដែលមានប្រភពចេញពីរុស្ស៊ីគឺមានកាន់តែច្រើនកាន់តែសាហាវនិងកាន់តែស្មុគស្មាញពិបាកនឹងទប់ទល់យ៉ាងណាមិញលោក James Mattis រដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកដែលមានវត្តមាននៅក្នុងពេលប្រជុំនោះដែរបានលើកឡើងចំពោះមុខអ្នកកាសែតថាកងទ័ពអាមេរិកនឹងធ្វើការចែករំលែកសមត្ថភាពនិងបច្ចេកទេសជាមួយប្រទេសសមាជិកសម្ព័ន្ធមិត្តទាំងអស់ដើម្បីប្រយុទ្ធទប់ទល់នឹងសកម្មភាពបំពានរបស់រុស្ស៊ីឲ្យមានប្រសិទ្ធភាពលោកបានលើកឡើងថាមានប្រទេស4មានអង់គ្លេសដាណឺម៉ាកអេស្តូនីនិងហូឡង់ដែលបានយល់ព្រមសហការដាក់ឲ្យដំណើរការនៅប្រព័ន្ធចែករំលែកប្រភពទិន្នន័យបច្ចេកវិទ្យាព័ត៌មានវិទ្យារួចស្រេចហើយជាមួយនឹងកងទ័ពអាមេរិកប្រទេសឥណ្ឌាកាលពីថ្ងៃប្រហ័សបាននិរទេសជនជាតិរូហីងយ៉ា7នាក់ទៅភូមិវិញថ្វីបើមានការព្រមានពីអង្គការសហប្រជាជាតិថាពួកគេប្រឈមនឹងការធ្វើទុកបុកម្នេញនៅក្នុងប្រទេសភូមាក៏ដោយជំនវិញការធ្វើទុកបុកម្នេញនេះកងទ័ពភូមាត្រូវបានចាត់ប្រកាន់ពីបទប្រឡាយពូជសាសន៍ប្រឆាំងនឹងជនជាតិភាគតិចមូស្លីមរូហីងយ៉ាក្រុមជនជាតិរូហីងយ៉ាដែលត្រូវបានអាជ្ញាធរឥណ្ឌាឃុំខ្លួនចាប់តាំងពីឆ្នាំ2012មកត្រូវបានប្រគល់ឲ្យអាជ្ញាធរភូមានៅច្រកព្រំដែននៃប្រទេសទាំងពីរកាលពីថ្ងៃម្សិលមិញបើតាមការលើកឡើងរបស់អង្គការសហប្រជាជាតិមានជនជាតិរូហីងយ៉ាប្រមាណ 16,000 នាក់កំពុងរស់នៅក្នុងប្រទេសឥណ្ឌា
លោកស្រីអង់គីឡាម៉ាកែលអធិការបតីអាល្លឺម៉ង់បានអញ្ជើញទៅដល់ក្រុងសេរូសាឡឹមកាលពីថ្ងៃពុធទី3តុលានៅថ្ងៃប្រហ័សម្សិលមិញលោកស្រីត្រូវអញ្ជើញទៅកាន់ទីបូជនីយដ្ឋានរំលឹកវិញ្ញាណក្ខន្ធជនជាតិយូសដែលស្លាប់ដោយសារអំពើប្រល័យពូជសាសន៍របស់ពួកណាស៊ីអាល្លឺម៉ង់បន្ទាប់មកទៀតលោកស្រីត្រូវជួបជាមួយលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបេនយ៉ាមិន ណេតាន់យ៉ាហ៊ូវាគឺជាទស្សនកិច្ចមួយដែលស្ថិតនៅក្នុងបរិបទដ៏តានតឹងបំផុតរវាងអាល្លឺម៉ង់និងអ៊ីស្រាអែលព្រោះមានសំណុំរឿងជាច្រើនដែលលោកស្រីម៉ាកែលនិងលោកនេតាន់យ៉ាហ៊ូនិយាយមិនត្រូវគ្នាមកពិសេសរាយការណ៍ប្រវត្តិសាស្ត្របានចងអាល្លឺម៉ង់និងអ៊ីស្រាអែលឲ្យស្ថិតនៅក្នុងអនុស្សាវរីយ៍ដ៏សែនជូរចត់បំផុតប្រជាជនជីវិតប្រមាណជា6លាននាក់បានស្លាប់បាត់បង់ជីវិតដោយស្នាដៃនៃរបបណាស៊ីរបស់អ៊ីតលែនៅចំពោះមុខទីបូជនីយដ្ឋានយ៉ាត់វ៉ាសែមនៅក្នុងទីក្រុងយេរូសាឡឹមលោកស្រីមែកែលបានលើកឡើងថាវាគឺជាកាតព្វកិច្ចជារៀងដរាបរបស់អាល្លឺម៉ង់ក្នុងការប្រយុទ្ធប្រឆាំងនឹងចរន្តរើសអើងប្រកាន់ពុយសាសលើប្រជាជនជីវិតគូកសម្គាល់ថាទស្សនកិច្ចរបស់លោកស្រីមែកែលនៅអ៊ីស្រាអែលនាពេលនេះគឺវាស្ថិតនៅក្នុងបរិបទដ៏តានតឹងបំផុតរវាងអ៊ីស្រាអែលនិងអាល្លឺម៉ង់មានសំណុំរឿងជាច្រើនរាប់មិនអស់ដែលលោកស្រីមែកែលយល់ឃើញខុសពីលោកនេតានយ៉ាហ៊ូហើយការបញ្ចេញយោបល់រិះគន់ទៅវិញទៅមកអាចក្លាយជាចំនួនការទូតបានគ្រប់ពេលវេលាមុននឹងចេញដំណើរទៅលោកស្រីមែកែលបានអះអាងថាលោកស្រីនឹងនិយាយអំពីស្ថានភាពដ៏សែនស្មុគស្មាញនៅអ៊ីស្រាអែលក្នុងនោះលោកស្រីសន្យាថាលោកស្រីនឹងលើកមកនិយាយជាមួយលោកនេតានយ៉ាហ៊ូអំពីបញ្ហាប៉ាឡេស្ទីនបញ្ហាតំបន់កាហ្សាហើយលោកស្រីនឹងអះអាងជាថ្មីថាក្នុងនាមប្រមុខរដ្ឋាភិបាលអាល្លឺម៉ង់លោកស្រីគ្រប់គ្រងគំនិតក្នុងការទទួលស្គាល់រដ្ឋប៉ាឡេស្ទីនជារដ្ឋឯករាជ្យអធិបតេយ្យស្មើភាពគ្នាជាមួយអ៊ីស្រាអែលតែយ៉ាងណាក្នុងទស្សនកិច្ចនេះលោកស្រីមែកែលមិនមានគម្រោងធ្វើដំណើរចូលទៅកាន់ដែនដីប៉ាឡេស្ទីនទេសំណុំរឿងមួយទៀតដែលអ៊ីស្រាអែលខឹងខ្លាំងនឹងអាល្លឺម៉ង់គឺបញ្ហាអ៊ីរ៉ង់លោកនេតាន់យ៉ាហ៊ូធ្លាប់បានលើកឡើងថាតើពេលណាទើបថ្នាក់ដឹកនាំនៅអឺរ៉ុបអាចយកមេរៀនប្រវត្តិសាស្ត្រមករំលឹកការចងចាំតើពេលណាមេដឹកនាំអឺរ៉ុបនឹងបានភ្លឺភ្នែកសម្ដីទាំងនេះគឺលោកនេតាន់យ៉ាហ៊ូបាននិយាយរិះគន់ដោយចំពោះទៅលើលោកស្រីមែកែលនិងលោកម៉ាក្រុងដែលកាន់ជើងអ៊ីរ៉ង់ហើយបន្តអនុវត្តកិច្ចព្រមព្រៀងនុយក្លេអ៊ែរបន្ថែមពីនេះទៀតលោកនេតាន់យ៉ាហ៊ូកាន់តែមិនពេញចិត្តនៅពេលថ្នាក់ដឹកនាំអឺរ៉ុបនិយាយរិះគន់រដ្ឋាភិបាលលោកតាក់ទិនទៅនឹងគោលនយោបាយវាទីទឹកដីដាក់អាណានិគមលើដែនដីប៉ាឡេស្ទីនកាលពីឆ្នាំ2017លោកនេតាន់យ៉ាហ៊ូបានលុបចោលជំនួបជាមួយរដ្ឋមន្ត្រីក្រសួងការបរទេសអាល្លឺម៉ង់ដោយសារតែលោកម្នាក់នេះបានទៅជួបនឹងអង្គការដែលតែងតែនិយាយរិះគន់រដ្ឋាភិបាលអ៊ីស្រាអែលយ៉ាងណាក៏ដោយទស្សនកិច្ចរបស់លោកស្រីមែកែលនាពេលនេះវាបានបង្ហាញពីបំណងចង់ផ្សះផ្សាឡើងវិញនៃទំនាក់ទំនងរវាងប្រទេសទាំងពីរនេះបើទោះបីជាមានការខ្វះគំនិតគ្នាខ្លះក៏ដោយរុស្ស៊ីនិងអារ៉ាប៊ីសាអូឌីតក្នុងខែកញ្ញាកន្លងទៅបានចុះនឹងគ្នាកិច្ចព្រមព្រៀងបង្កើតផលិតផលប្រេងឆៅដើម្បីទប់ការកើនឡើងនៃតម្លៃវានៅលើទីផ្សារប្រេងហើយបានជូនជាព័ត៌មានអំពីរឿងនេះទៅសហរដ្ឋអាមេរិកមុនដល់កិច្ចប្រជុំនៅក្រុងអាដឺជាមួយប្រទេសអាទិតដែលផលិតប្រេងដែរការនេះទំនាយឲ្យដឹងដល់ប្រភព4ដែលចំណិតនឹងសំណុំរឿងកៅឈយ៉ារាយការណ៍លោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំចោទអង្គការនៃប្រទេសនាំប្រេងចេញ OPEC ថាធ្វើឲ្យប្រេងឡើងថ្លៃនិងបង្កប់អង្គការនេះឲ្យបង្កើនផលិតផលប្រេងមុនដល់ពេលបោះឆ្នោតឬតំណាងរាស្ត្រថ្មីមួយភាគនៅសហរដ្ឋអាមេរិកក្នុងខែវិច្ឆិកាខាងមុខរដ្ឋមន្ត្រីក្រសួងធម្មពលអារ៉ាប៊ីសាអូឌីតលោក Khalid Al-Falih បានយល់ព្រមបង្កើនផលិតផលប្រេងដើម្បីឆ្លើយតបនឹងតម្រូវការពួកប្រទេសទិញប្រេងដែលបន្ថយការនាំចូលប្រេងឆៅពីអ៊ីរ៉ង់ក្រោយពីសហរដ្ឋអាមេរិកស្ដារឡើងវិញទណ្ឌកម្មប្រឆាំងក្រុងតេហេរ៉ង់
ការយល់ព្រមនេះកើតមានឡើងក្រោយពីគាត់បានជួបដាច់ដោយឡែកពីគ្នាជាមួយសមាភិកីរុស្ស៊ីនិងសមាភិកីអាមេរិកក្នុងខែកញ្ញាប៉ុន្តែបរិមាណកើនឡើងនៃប្រេងដែលត្រូវជីកមិនលុបបាត់ឲ្យដឹងឡើយរុស្ស៊ីនិងអារ៉ាប៊ីសាអូឌីតសុខចិត្តបញ្ចេញដោយស្ងៀមស្ងាត់ទៅលើទីផ្សារនៅប្រេងបន្ថែមដើម្បីកុំឲ្យគេមានអារម្មណ៍ថាខ្លួនស្ថិតនៅក្រោមសម្ពាធលោកត្រាំកិច្ចព្រមព្រៀងមិនចេញមុខនេះគូបញ្ជាក់ថារុស្ស៊ីនិងអារ៉ាប៊ីសាអូឌីតដែលជាប្រទេសនាំប្រេងធំជាងគេក្នុងលោកអនុម័តនយោបាយរួមគ្នាខាងផលិតប្រេងមុននឹងពិគ្រោះយោបល់ជាមួយប្រទេសផលិតប្រេងធំៗផ្សេងទៀតអារ៉ាប៊ីសាអូឌីតទោះបីខ្លួនជាប្រទេសតែមួយគត់ដែលមានសមត្ថភាពផ្ដល់លំនឹងយ៉ាងលឿនដល់ទីផ្សារក៏ប្រាថ្នាទ្រទ្រង់ឯកភាពអង្គការ OPEC បូកគឺក្រុម12ប្រទេសសមាជិកអង្គការនេះបូកនឹងរុស្ស៊ីនិងប្រទេសឯទៀតដែលផលិតប្រេងលើកលែងតែសហរដ្ឋអាមេរិកក្រុមនឹងបង្ខំបរិមាណប្រេងនិងស្តុកលើសពីតម្រូវការរបស់វានៅលើទីផ្សារប្រពន្ធព័ត៌មានបានបន្ថែមថាអារ៉ាប៊ីសាអូឌីតចង់ឲ្យមានការកក់ក្តៅក្នុងចិត្តថាក្នុងអនាគតអាចសហការជាមួយគ្រប់ប្រទេសសមាជិកអូពេកបូកសម្រាប់ករណីធ្លាក់ចុះជាយថាហេតុនៃផលិតកម្មប្រេងអារ៉ាប៊ីសាអូឌីតក៏មានស្តុកប្រេងតាមទួលេខប្រពន្ធនោះគឺដល់ទៅជិត223,000លានបារីលបាល់មូលធំមុននឹងនិយាយត្រូវគ្នាជាមួយរុស្ស៊ីរដ្ឋមន្ត្រីធម្មពលអារ៉ាប៊ីសាអូឌីតលោកខាលីតអាល់ហ្វាលីបានទៅកាន់សហរដ្ឋអាមេរិកក្នុងសប្តាហ៍ទី2នេះខែកញ្ញាហើយដោយរួមជាមួយសមាជិកអាមេរិកលោករិចពេរីបានមើលការប្រកួតបាល់ទាត់នៅសាកលវិទ្យាល័យ A&M នៃរដ្ឋតិចសាសបន្ទាប់មកគេបានជួបគ្នាជាផ្លូវការនៅក្រុងវ៉ាស៊ីនតោនថ្ងៃ10កញ្ញានេះបើតាមក្រសួងធម្មពលអាមេរិកលោកស្រីសេលីនហ៊ីនេសអ្នកនាំពាក្យរបស់លោករិចពេរីមិនធ្វើអត្ថាធិប្បាយអ្វីណាទេអំពីខ្លឹមសារនៃការពិភាក្សានោះប៉ុន្តែបានថ្លែងថារដ្ឋមន្ត្រីធម្មពលអាមេរិកនៅបន្តជួបជាមួយពួកអ្នកដឹកនាំក្រសួងគាត់ក៏ដូចជាមួយនឹងពួកអ្នកដឹកនាំប្រទេសធំៗឯទៀតខាងផលិតប្រេងនិងមានទំនុកចិត្តលើសមត្ថភាពរបស់ប្រទេសទាំងនោះបង្កើនផលិតផលក្នុងបរិមាណដែលត្រូវការជាចាំបាច់លោកស្រីបានបន្ថែមថាក្នុងជំនួបពេលថ្មីៗជាមួយបណ្ដាគូសន្ទនាគាត់លោករដ្ឋមន្ត្រីធម្មពលអាមេរិករិចពេរីបានផ្ដោតលើសារៈសំខាន់សម្រាប់សេដ្ឋកិច្ចពិភពលោកគឺរក្សាទុកការផ្ដោតប្រេងទៅលើទីផ្សារក្នុងសម្ភាសន៍ទៅ Reuters ខែមុនលោករិចពេរីបានប្រកាសថាអារ៉ាប៊ីសាអូឌីតសហរដ្ឋអាមេរិកនិងរុស្ស៊ីតែ3ប្រទេសនេះអាចបង្កើនការផ្ដោតប្រេងទៅលើទីផ្សារពិភពលោកក្នុង18ខែខាងមុខដើម្បីបង្ក្រប់ការរួញខោចទៅនៃបរិមាណប្រេងដែលជីកនៅអ៊ីរ៉ង់និងប្រទេសខ្លះទៀតលោកពេរីបានលោកកាន់ក្រុងមូស្គូដើម្បីជួបសមាជិកគីរុស្ស៊ីលោកអាឡិចសាន់រ៉េណូវ៉ាគឺពីថ្ងៃក្រោយពីគាត់បានជួបលោកអាល់ហ្វាលីសដែលថ្ងៃបន្ទាប់មកធ្វើដំណើរមកប្រទេសរុស្ស៊ីក្រោយពីទស្សនកិច្ចនៅមូស្គូលោកអាល់ហ្វាលីសនិងលោកពេរីបានជួបគ្នាជាថ្មីនៅក្រុងវៀនលោកពេរីដឹងថារុស្ស៊ីនឹងបង្កើនមើលផលិតផលប្រេងរុស្ស៊ីនិងអារ៉ាប៊ីសាអូឌីតក្នុងកិច្ចប្រជុំថ្នាក់រដ្ឋមន្ត្រីនៅក្រុងអាល់ហ្សេកាលពីចុងខែកញ្ញាបានគ្រោងប្រកាសអំពីការបង្កើនផលិតផលប្រេងដោយពីរប្រទេសនេះគឺក្នុងបរិមាណដល់500,000បារីលប៉ុន្តែគម្រោងនេះមិនបានលេចចេញជាផ្លែផ្កាដោយមកពីអ៊ីរ៉ង់ជំទាស់ម្ល៉េះហើយបានជាមូស្គូនិងក្រុងរីយ៉ាដសម្រាប់លើកសំណុំរឿងនេះទៅពិភាក្សាក្នុងសម័យប្រជុំពេញអង្គថ្នាក់រដ្ឋមន្ត្រីនៅខែធ្នូអារ៉ាប៊ីសាអូឌីត
មិនត្រៀមផ្ដល់ប្រេងឲ្យបានច្រើនហូរហៀរលើទីផ្សារឡើយដោយបារម្ភខ្លាចប្រេងចុះថ្លៃយ៉ាងគំហុកដូច្នេះប្រទេសនេះត្រូវពិគ្រោះជាមួយប្រទេសផ្សេងទៀតដែលផលិតប្រេងតាមឲ្យឃើញតើគេនឹងធ្វើអ្វីតើប្រទេសណាដែលបង្កើនការនាំចេញហើយនាំចេញនោះទៅកាន់ទីផ្សារណាបង្កើនការផលិតប៉ុន្តែបង្កើនប៉ុន្មានប្រភពដែលស្គាល់គម្រោងរបស់អារ៉ាប៊ីសាអូឌីតបានប្រាប់ទៅរ៉យទ័រថារាជាណាចក្រនេះអាចបង្កើនផលិតផលប្រេងពី200,000ដល់300,000បារីលដើម្បីឆ្លើយស្របនឹងតម្រូវការបន្ថែមរបស់រោងចក្រចម្រាញ់ប្រេងជាពិសេសនៅទ្វីបអាស៊ីលោកអាល់សាលីថាប្រទេសគាត់ក្នុងខែកញ្ញាបានផលិតប្រេងឬពីខែសីហាហើយក្នុងខែតុលានេះគឺលើសពីខែកញ្ញាកន្លងទៅចំណែកប្រទេសរុស្ស៊ីក្នុងខែកញ្ញាក៏បានបង្កើនផលិតផលប្រេងដល់ទៅជាង130,000បារីលដែលធៀបទៅនឹងខែសីហាតាមតួលេខក្រសួងធម្មពលរុស្ស៊ីបរិមាណប្រេងឆៅជីកបានក្នុងមួយខែកញ្ញាបានឡើងដល់ 11.36 លានបារីលទល់នឹង 11.21 លានបារីលក្នុងមួយខែសីហាតាមក្រុមហ៊ុនប្រេងដ៏ធំមួយនៅរុស្ស៊ីផលិតផលប្រេងប្រទេសនេះនឹងស្ថិតនៅចន្លោះពី 11.4 លានបារីលដល់ 11.6 លានបារីលក្នុងមួយខែរហូតដល់ដំណាក់ឆ្នាំ2018ហើយនឹងកើនដល់ 11.8 លានបារីលក្នុងមួយខែនៃឆ្នាំ2019ក្នុងខែមុនលោករដ្ឋមន្ត្រីធម្មពលរុស្ស៊ីអាឡិចសង់ណេណូវ៉ាក់បានថ្លែងថារុស្ស៊ីមានសក្តានុពលដែលមិនទាន់ប្រើនៅឡើយដើម្បីបង្កើនរៀងរាល់ឆ្នាំបរិមាណប្រេងជីកបានទំហំ100,000បារីល